នេះសួរពុកម៉ែបងប្អូនពុំមានយតាសុខសប្បាយជាតិចាថ្ងៃនេះបានគ្រីមក្រោះសម្រាប់ចិត្តទាំងអស់គ្នាចាជាមួយសាឡាត់ដឺបាញ់ប៉ះផំយើងបងប្អូនចានេះហៅហៅមកមកចេញឆ្ងាយជាមួយនេះខ្ញុំទាំងអស់គ្នាសម្រាប់ចិត្តចាគ្រីមក្រោះហ្នឹងបានត្រីជៀនហើយត្រីនេះនៅសល់ហ្នឹងទៅចានេះThank you.
chong ឆ្ងាញ់បងប្អូនអរគុណច្រើនបាយបាយ